ណាគេ fan ដល់ផ្ទេពីខាង Alpha ខ្លះថ្ងៃហ្នឹងចំណេញលុយទៀតហើយបើបងណែចង់សាក់ក្លិនឬក៏ទិញ 3 ml យកទៅប្រើខ្ញុំ recommend ជាមួយនឹងដប refill នេះហើយបើនិយាយពីសេរីទឹកអប់ refill នេះគឺគុណភាពក្លិនអីដូចជាមួយនឹង full box តែម្ដងខុសមួយគឺតែដបវាទេណាអ្នកនរគ្នានេះបញ្ជាក់មួយដបហ្នឹងគឺយើងអត់លក់ទេយើងលក់តែ refill 8 ml ទេណាចង់មានន័យថាអាដប refill នេះគឺវាតម្លៃធូរថ្លៃជាងអាដបយើងរំលែកធម្មតាជាធម្មតាគឺយើងយកទៅ up full box មករំលែកឲ្យអ្នកនរគ្នាប៉ុន្តែឥឡូវគឺយើងចូលជាមួយនឹង refill ហើយ refill ហ្នឹងគឺបានតែប៉ុន្មានក្លិនទេចង់មានន័យថាតម្លៃវាធូរថ្លៃប៉ុន្តែជម្រើសក្លិនគឺវារៀងតិចចឹងខ្ញុំនឹង show ក្លិនដែលមានជាដប refill ឲ្យអ្នកនរគ្នាមើលយើងមានជាមួយនឹង Dior Sauvage EDT Dior Sauvage Parfum Aramani Gold EDT EDP Parfum YSL Libre EDP YSL Myself EDP យើងមានថែមជាមួយនឹង Acqua di Gio EDP Parfum ហើយនិង Acqua di Gio Profondo EDP ជាមួយនឹង My Way Parfum នេះណាអ្នកនរគ្នាសម្រាប់បងអូនណាដែលគាត់ចង់សាកក្លិនឬក៏ទិញជា 8 ml ពេលហ្នឹងគឺចំណេញខ្លាំងមែនតើដោយសារតែតម្លៃដែលខ្ញុំលើកមកហ្នឹង 8 ml ខ្លះតាម9ដុល្លារទេអាខ្លះគឺ10ដុល្លារស្ដើងទេអ្នកនរគ្នាចាំមានថាធូរថ្លៃខ្លាំងមែនតើដោយសារតែយើងយកជាមួយនឹងអាពួក refill នេះចូលមកក៏វារៀងធូរថ្លៃដែរអញ្ចឹងចែកជូនបងប្អូនជនរួមជាតិយើងណាចឹងសម្រាប់បងអូនណាដែលចង់បានជាមួយនឹង10ផ្ទេ 8 ml ហើយ18 ml ណាអ្នកនរគ្នាអាចទាក់ទង page Alpha Man បាន។